ចឹងវគ្គនេះគឺជំនួបនៅក្នុងបន្ទុកមួយស្មើនេះតាមតាំងទាំងអស់គ្នាប៉ុន្តែការដែលយើងមើលទៅកាន់ Hero potential ទៅកាន់ចុងវគ្គគឺมันមានទេព្រោះស្លាំងនោះរែចែនគឺគេខ្លាំងតាម Moskov ចុងវគ្គនេះឥឡូវមាន Moskov យើងកំពុងបាទចឹងចូលដល់វគ្គនេះគ្នាជាមួយនឹងអូយអត់ដូចអ្វីដែលចង់បានទេម្ដង Spell វងក្រៃពី Felix ចាំមើលមើលវាយ Felix ខ្ញុំទៅអត់ទោះបីជាមេតាថ្មីមានការណាស់ជាមួយនឹង Range ទី2បន្តិចតួចក៏ដោយបាទចឹងស្វាគមន៍មកកាន់គូទី1វគ្គទី3ស្លាំង Red Giant ជាមួយនឹង Pro Esport។ បាយខាងក្រោមប៉ះគ្នាតិចតួចសកាយបើឃ្លៀបានសត្វទីហើយបាទខយលីខយលីចាំយកសត្វទឹកនេះទី បាទឃ្លីនេះហារិតលេងកាត់លុយទាំងអស់គ្នា Felix លេង Festival Blood ដោយសារតែគាត់មានជាមួយនឹង Spell Lock ដើម្បីយកជីវភាពតានហើយហើយវងក្រៅនេះជា damage របស់គាត់នេះគ្នាចឹងគាត់អត់ចាំបាច់លេង Weapon Master ទេអែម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  យកលេងបានតែ Blessing គេលេងពីរណាអឺបល័ននឹងយំ Stormy នឹងយំ បាទ យំយក យំគឺលេង មួយ speed សត្វ បាទអែមរបស់យំគឺលេងដូចអឺ Boxy បែរដាក់យក Moment Speed សតណាតែយក Tribute តាន់បើយ៉ាងណាក៏ដោយជាមួយនឹងការឆ្នៃ S1 របស់សាយកកាត់គូដាមបន្ថែមទៀតដើម្បី SK ទី1គូដាមរត់តែលឿនទៅលឿនទៅនេះគ្នាបាទចឹងចង់ដល់បន្តមានបន្ទុកអីនោះទេ30វិនាទីក៏បានបញ្ចប់ទៅបាត់នេះគ្នាមិនមានការតន់វាយគ្នានៅកន្លែងណាមួយនេះគ្នា clear lane ដើរចេញរៀងខ្លួនប៉ុន្តែថាថទី1នេះយើងត្រូវការ expert lane level 4ចំណែកខាត EXP ត្រូវតែ ready EXP ត្រូវតែ level 4 EXP ត្រូវតែវាយបានហើយបើសិនជាអាច3ទៅថនៅ EXP ទៅ3មកបងប្រុសបាច់ទៅ goal lane ទេទទួលស្គាល់ថាហារអាចវាយបានដែរតែ clean ជាបាក់ឈ្មោះបន្តិចបាទ clean ជាបាក់ឈ្មោះបន្តិចតែជាមួយ Coily លេងឲ្យមើលជាមួយនឹង Hero នៅក្នុងដៃ Coily ចំណែក Link នៅក្នុងដៃ Sekai Prime C MSC ឆ្នាំ2023អឺពេលបងសំដបាទចាំភ្លាមៗមានការ ready នៅ mid lane ហើយប៉ុន្តែ expert lane level 4 M ready ទាំងអស់នេះគ្នាអូយលើមានការបិទ lane កាកាអើយចូល clean អត់ចោលទេជាមួយនឹងការបាទយ៉ាងណា goal lane អាចនឹងប្រមាថលេខតិចមានការចាយ flick កាប់ stun ពោវាយយកជាមួយនឹង first blood យក first blood ចូលកាន់ Coily តែមានការដូរវិញទៅលើសារនេះខ្លួនដែរតែណាទីទីចាប់ជាមួយនឹងបែបទៅបែបដែរចេញមកវិញខ្ញុំតាមជាមួយ Felix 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 យើងនឹងកាប់ឯងស្ដេចនេះទៅមួយជាមួយនឹងពីយ៉ាទេ ខយលីឈឹមតិចខយលីឈឹមតិចបាត់លេចាំសាមក បាទព្រាមចូលទៅលើជាមួយនឹងតតមើលខលីផងក្នុងអត់កាប់វាយជាមួយនឹងវត្តមានរបស់ Felix យើងនឹងកាប់ឯងដល់ផ្ទះឯងមើលវាយស្កដៃមានកាប់នោះទេថថទី1 2ទៅ1គេមួយតតបានទៅលើ Pro Esport បាទយីបាទ Golan តិច យ៉ាអី clean យ៉ាងហី clean មិនយកអីមកវាយមួយ clean ដល់ប្រូឌីមកវាយឆា clean បាទ បាទមកស្រួលលេង អត់មែនលីសាអូក៏យកវាយមីនៀនបាទអូយទូតឡែនតិចបាទតែបែរលើ ដោយសារយើងបានទៅថតសតើអឺកន្លែងនេះពេបើចូលអាចជួយពាក់ទេ បាទមួយមួយមួយដូចតែបាននិយាយខយលីការលេងហ៊ីរ៉ារបស់គាត់បើសិនជាចង់វគ្គគឺគាត់សំលេងកកាដោយសារតែចេះខយលីអាចអាផ្លឹកយកអាផ្លឹកក្រោមដើម្បីកាត់ cooldown គ្រប់ skill ទាំងអស់អាផ្លឹកលើដើម្បីតម្លើង damage គ្រប់ skill ទាំងអស់ចេះស្ដាយវគ្គនេះគាត់ដាក់យកតែ cooldown មកខ្ញុំជឿថា hero គេជាតិចតិចគេប្រយ័ត្នយក damage ពេកគេណាមួយគាត់លេងជា finisher ទេគាត់នៅចាំងលើនេះគ្នាខ្ញុំជឿថាវគ្គនេះខយលីបុកអាប់តែ skill អាផ្លឹកខាងក្រោមមកគឺនឹងវាយ all យកមកវគ្គនេះបាទចាំចូលមកចាប់ខយលីជាប់ដែរទេខយលីមាន2 kill នៅក្នុងដៃខយលីកំពុងតែស្ថិតនៅក្នុងប្រភេទ hero ដែលត្រូវការតែតែម្ដងចាប់ពី2ទៅដល់3ទៅទៅយើងឃើញហើយអាយ៉ាចាំលួចជាមួយនឹងបៃតងមួយខ្វល់ទេចូលមកយកមកឲ្យមានដៃពីខយលីចាប់អើទេជាប់បុកឲ្យដៃខយលីបានជុំ អឺ Stormy ពី skill របស់នេះ បាទ យ៉ា អូខេគាត់ដឹងយំនៅក្នុងស្បែកគាត់គឺតែលីងហ្នឹងបាទចុំ បាទស្គូសែននៅខាងលើបានបានធម្មតាអីទេណាមួយមិញគេ surprise ណាមួយ rotation យើងក៏អត់មានដែរហើយការបាត់បង់មិញក៏មានខាតបង់ដែរអូខេបើអត់តកើត បាទមីឡែនទៅមីឡែន Stormy រត់រួចក៏រួចពីកាក់កាប់បីតាំងលោកកាប់ឲ្យពី Felix ដាក់អោទីដេញតាមកាប់ទៅ Stormy ដាច់ជាមួយនឹង Stormy ក្រោមដៃ Felix free ថថមកវិញយកបានចាំងកលើមួយចាំងយកម្ដងទៀតដែរទេមិនបានទេបើនេះមកបើនេះមកអត់បើនេះណាមិនតាមឆយយកតាមដល់ពិសាមួយមួយជាមួយនឹងការចាយ Felix ដល់ថយតាមក្រោយនេះគ្នាហើយនេះមកមុខជាមួយនឹងវត្តមានរបស់ស្ដេចនេះក្រាមតែមានការ knock up កាប់វាយយកទៅលើយកនេះគ្នាមកដែរអូខេមិនថថលេងអីកាកាយថថនេះគេឲ្យយើងឲ្យ free free ដល់ពីខយនេះតែការ knock up កាប់មួយទៅពីរមិនមែនបើកនេះវាយទេគឺបើកនេះរកឃើញច្បាស់នឹងភ្នែក តែមិញបានលឿនលឿនពេកបានលឿនពេកអឺគេណាមួយគេអត់ចង់កាន់ថេដែរអូខេ អត់ចឹងឯងល្អ Flicker ដូរនឹង Flicker reaction skill ប្រើ spell របស់សាមិញមិញលឿនមែនចាប់ភ្លាមរត់ភ្លាមគ្មានឲ្យបានបើ ultimate ពីយំនោះទេបាទ Flicker ចាយ Flicker អូខេតែមួយមើលទៅតម្រងនេះចង់លេង សាមួយ ពី skill ទេ សាមាន flick ណាសាមួយមួយបាទយកទៅតមួយបាទហក់កាប់មកហក់ហក់ហក់មកអត់ហក់ទេដកថយសិននេះគ្នាជាមួយនៅខាងក្រៅ spam skill 5នាទីដំបូងសភាពការស្ងាត់ស្ងាត់ខ្លាំងមែនទេមកតថទី2តថទៅធ្លាក់លើខាង Pro Esport ផងដែរ ស្នំស្ងាត់ដោយសារតែយើងដេញវាយគេទៅគេវាយឥឡូវវាយដូចមែនទេបាទជាមួយនឹងខ្ញុំភ្លាមភ្លាមចូលមកចាប់ចូលចូលទៅ Purify 2គូសែនធ្វើការលោតចូលកាប់យកដំដងជាមួយនឹង Coily ក្នុងពេលមានការដល់ទៅ Felix មកទៅចាំនេះគ្នាវាយមកវាយមកវាយមកអាយ៉ាអាយ៉ាកាប់កាប់នឹងកាប់ហើយនឹងកាប់ហើយចូលនឹងកាប់ហើយនឹងកាប់ដល់ហ្វមទី2ស៊ីជាមួយនឹងហ្វមទី1កាប់ដល់ហ្វមទី2ពី Felix Coily ដែលបានយាយមាន skill ទី1គឺដល់ណែអឺកាកា Coily មកអាប់ទីផ្លឹកខាងក្រោមច្រើនណាស់អញ្ចឹង cool down គាត់គឺលឿនមែនតើកាកាវាយដល់ហ្វមទី3 Oh my god ចាប់ Coily លេងជាប់ហើយ។ ចាប់លេខជាប់ហើយអូយសុំមើលទូរស័ព្ទខយលីតិចមើលអូអត់ឲ្យមើល មានទូរស័ព្ទនេះមែន ទូរស័ព្ទអឺបែនរិច ពេពេបាទកន្លែងនេះល្អមែនចាប់យំបាទអូ Sky Piercer អាយប្រុកពីខយលី ហឹម Sky Piercer យោ Yes sir. វេនឹងលេងដល់គឺតែពាក់តើ អឺមានពាក់ពាក់និយាយទៅអានោះនិយាយច្រើនតែអឺ Innocent មាន Sky ដែរមកញ៉ Innocent មាន Sky ដែរអឺមាន Sky បែរនេះ AC បាទមកទៅជាស្មើទៅវិញទៅជាខ្យល់បាទ បាទបាយបានសត្វត្រីវិញ អ្នកដែលបានឃើញផ្លិតរបស់គាត់គឺជាថ្ងៃចុងក្រោយរបស់ពួកគេចាំមើលខយនេះតើការដល់ផាមិនសិនគ្នាក្រាមតបើកនេះទៅ Felix លំកាប់បាយយល់មកទៅស្ទប់ឯងបាទជួយខ្ញុំនេះកាប់ជួយស្ទប់ពីពីគេចំណែកតែដល់ស៊ីងស៊ីងពីសកាយតែពេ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 បាយយល់មកជួយកូនទៅនៅក្នុងចាប់ជួយក្រាមបន្តទៀតពួកឡេរ៉ូចេញទៅកាន់ Pro Esport មានអារម្មណ៍ថាយើងកន្លែងទៅថលឲ្យចេញលោតមែន ចាំយល់អូ អត់យើងវាយយើងវាយយើងវាយអូមែនអូ my god កន្លែងមិញវូកុំបោលឿនតែមិញអត់សូមីចាស់ skill តណាប៊ីដែរតែការជះមួយនេះគឺចុចចេញ skill វិនចិនពីពីលេច spell គាត់គាត់បបាបាយខាងក្រោយយកបានជាមួយសាសាគឺជាការពាក់លីគាត់អត់ skill ហើយខ្ញុំសុខទេបាទដៃជីវិតមួយដូរនឹង4គឺជាការចំណេញយកបានទៅថលមួយទៀតខ្ញុំបាទ Pro Sport hero គេមាន hero ទុកផ្ទះណាលៀនណាពិបាកទុកណា hero ហ្នឹងបាទខាងលើមាន push យើងចាំវត្តមានរបស់ lot Asclaw ចេញពី Sky អូចេញឲ្យធំមកអូ finally oh my god មក Felix oh my អូ god គាត់ដៃបោក្រៃមកជើង defense magic spell long ក៏ក៏ដូចជាបោអេកច្រឡំបោក្រៃបោអេកគាត់ដៃមកជើង defense magic spell long បោក្រៃវាយដល់ចាស់វាយធ្លាយពី land of dawn ទៅដល់ land អីផ្សេងទៀតនេះមែនណារត់ដល់ណាវាយដល់ហ្នឹង អេ ចាំអាទីមួយអត់លើយំដូចគ្នាបញ្ហាចាយអាទីស៊ីជាមួយនឹង work off ដើរចេញពី Coily នេះគ្នាបាទនិយាយកាកាកាណែណែខ្លេខ្លេខ្លេចាំឲ្យដល់ប៉ុមក្នុងមេតាថ្មីនេះ Hero Hero នឹងចំណុចខ្សោយតិចណាកាកាមានតែ Bandric អីដែលស្រួលចាប់ក្រៅទៅពី Bandric មួយពិបាកចាប់មកទៅបីមានបានដាងក៏ដោយហើយបើយើងមើលលីងចំណុចខ្សោយខ្លាំងណាស់យើងលេងលីងពីរដងឥឡូវចាំមើល Hero ជាមួយនឹងលីងគ្រៀលបាទល្បែតាំងកលើដាច់2ល្បែកាកាដាច់2 300 ឥឡូវថ្ងៃនេះយើង4 5ណា បាទ ចាំវត្តមានរបស់ Felix គេទៅអូផ្ទះអូផ្ទះទៅណាយកប៉មទី2មកហ្នឹងយកប៉មទី1ខ្ញុំហ្នឹងយកប៉មទី2ចាយភ្លេចឆក់បីឆក់ពេលដាច់នេះគ្នាសុំការដកថយមួយលេងកំ pl ែងតើសុំខ្ញុំគេចូលចិត្តឲ្យខ្ញុំណានាយសានាយសាអ្នកកំ pl ែងណាបាទឥឡូវយកប៉មទី2គណៈពេលរបស់មានរបស់សេកាយយកប៉មលើយកទៅខ្ញុំយកជាមួយឡនេះគ្នាឈុតមួយតស្មើសេកាយយកជាមួយបើទៅកាន់ទីដល់ចេញតែខយលេដល់ដល់ចេញទេបើខំចូលទៅកាន់ខយលីធម្មតាធម្មតា អត់ អត់ ទី បានជួយ ទីណាមិញអឺ Sky ទី3គាត់ទី3ណា អឺសេកាយទីហើយកា មិញទីគាត់24វិនាទី អើហ្នឹងហើយគាត់ទីហើយគាត់វាយគាត់បាទគាត់ញ៉ាំ អូនិយាយមែនណាអ្នកប្រុកបើសិនជាអ្នកអ្នកអាសាមើលគាត់គាត់អាសាលេងអញ្ចឹងណាវាយបើទី3ភ្លាមហ្មងអញ្ចឹងបើសិនគេចូលកន្លុក អូខេអូលេងទាំងទៀតតោះចាំព្រាមព្រាមជួយការវាយយកទៅលើអូនបែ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 ពីខ្លួនឯងមានការនេះតាមចាប់បាយយកទៅលើយំនេះគ្នាសកាយទៅក្រោយយកលោតក្រោយនេះចាំមកជួយលោនេះគ្នាបងទី3 3 300ទី3បានឲ្យលួចលោស្រួលស្រួលទេលោទី1បានលើប្រូ បាទឡតទី1ក៏បានលើយើងផងដែរអឺមីនៀនបើយើងអាចយកវ៉ាវតែខាងក្រោមឯងនឹងប្រហែលដោយសារតែមានការ split clear ពី Sky អូ Maverick Gun ចេញមកពី Innocent យើងចេញ Chatty Spot របស់ពី Felix និង Maverick Gun ចេញមកពី Coily និយាយច្រើនខ្លាំងរត់មីនៀនបាយសៀងអូខេអូ Coily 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 The Barrel មួយស្មើកន្លែងនេះបាយ ខយលេកាប់ផ្លាច់ចាប់ជើងជាប់ដកពីសកាយមិនហ៊ានមិនខយលេតែខយលេឲ្យមិនដៃដេញតាមបាយជាមួយសកាយតទៀតគ្នានៅក្នុងស្មៅស្បានឃើញជាមួយសកាយសកាយដកថយលោតនៅតែ stand strong ខណៈពេលមីនៀនចូលបីផ្លូវដំណើរគ្នាស្អាតយ៉ាងមែនតើជ័យហងស៊ូហងមកឡើយ let's go ចូលជាមួយនឹង Lomini Michel លេខ1តែចុះចុះទៅក្រាមក្រាមមាននឹងដៃទៅគ្នាលួតកាប់មកយកយំយំចាប់អត់ពីរទៅវិញបែបែចាប់ចាប់យំវាយយកវាយយកវាយយកបាត់វាយយកស៊ីជាមួយបងតែសកាយមកដល់ចូលចាក់ជាមួយបែបែបែសកាយដល់ថយបាត់បាត់បងបែបែទៅទេបែបែទៅទេបែបែកាមួយទៅពីរខយលីខយលីមិនដាច់នោះទេ យោមួយមួយសិនយើងត្រូវការមីនៀនមកវេទៀតមកវេទៀតគ្នាយើងមកតន់តែយើង reset ដែរបាទយើង reset ដែរ reset ដែរយើងចុចកំណត់ចុចកំណត់សិនអូខេ Oh my god ខយលីល្អខ្លាំងមែនជាផ្សេងសាឆ្បក់សាណាភ្លេចខ្លួនមកឆក់ទៅណាពីទៅពីរដងកន្លែងមិញណាដោយសារកន្លែងនេះអវត្តមានរបស់ក្រាមហ្នឹងគាត់កន្លែងទៅផ្ទះទៅយើងបង្កទីមហ្វៃនៅខាងក្រោមហ្នឹងពេពេថាមិញជាមួយនឹងការ flicker ខ្លាំងមែនហើយការថាពីមកពេពេគឺជាការឲ្យនេះលងអូបាទ CO របស់យើងបាទប្រូ បាទស៊ីអូយកយកមកចំណៃឯលោកគ្រូខេតគាត់វិញគឺ humble យក humble យកបាទអង្គុយធ្វើអារម្មណ៍ស្មើអូយផ្ទះខែនេះកាចកកអើយអ្នកស្បាត់អ្នកអីជួយដើរឆ្ងាយឆ្ងាយពីក្រាមតិចមកគេឆក់ដោយបាទមួយមួយ clear lane បិទអស់តែម្ដងមកច្រកសេដ្ឋកិច្ចទាំងប្រមាណរបស់ SOG យើងបិទចោលនោះមិនតាមមិត្តក្នុងព្រៃឬក៏ lane របស់យើងខណៈដូចគ្នាបាទដែលបាននិយាយថ្ងៃនេះចាំឥឡូវ Assassin ដើម្បីទៅតែ secure បានដើម្បីកុំឲ្យមានការអូ lane បាទសានសរសេរ Sky Visa ពី Coily មិនបាច់មិញយើងឃើញឯថាគាត់ហើយវគ្គទី3មកគេបញ្ចេញមកទាំងអស់នេះមក stake ផងចេញឲ្យធំផងអូអាហ្នឹងតែគេតាម stake នៃនៃ round ដែរមើលទៅ មកវគ្គ1ផ្សេងវគ្គ2ផ្សេងផ្សេងវគ្គ3ផ្សេងផ្សេងហ្នឹងមិនចឹងវិញសង្ស័យហ្នឹងជាច្បាប់អូខេ ដូចមិន សាមានមានវគ្គ3តែពេលខ្ញុំមើលតែ2 2 0 បាទចង់មក team យូរណាស់ខ្លាំងណាចង់ អត់ មើល ខ្ញុំចង់មើលមែនតើខ្ញុំអង្គុយចាំតែមើល item ពេលគេ show ក្នុង game អត់ show ហ្មងវគ្គទី1នោះគឺអត់ឃើញហ្មង អាយ៉ាខ្ញុំធ្វើមួយរឿងអើយធ្វើទៅណាចាំមើលធ្វើចាញ់ក្រុមចាញ់ដូចជាមិននេះបែបែឡើងហៅណៃបែបែស្មៃលើបែបែបែស្មៃលើអត់អត់អត់ឃើញឈីមឡតអត់ឃើញឈីមឡតអត់ឃើញឈីមឡតយន្តការដល់ថយមកឃើញម៉ែគេនេះខ្មែរព្រាមឃើញឈីមឡតយកមកពីក្រោយមកយកមកយកមកយកមកដល់យកមកយកមកយករីត្រីផែអូស្កាយយកដល់នេះយកមកពីក្រោយនេះតាមការបងវាយគេដើម្បីគូសានការដល់ថយមកមិនសាហ្វេលិកកាប់មកទៅបីស្វែឡងហ្វេលិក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 អូខេហ្វេលិកដល់ថយមកនេះគេមកខាងក្នុងការវាយទៅក្រោមក្រោមទៅជាម្ដាយអាយអើយវាយក្រាមអត់ទៅនោះទេបាត់ដល់នៅទៅពីគ្នាអូមកជី បាទកន្លែងនេះ បាទ យើងមួយមួយសិនទៅយំធ្វើតែចឹងតែយើងអត់ដឹងម៉ែគេលេង បាទ អត់អីតោះទុកបាន ទូសែនលោត character វាយយកទៅលើបរិវេណបស្តំបាត់បងសំមានព្រាមណៃសៀ ហើយតែតែខ្លាំងមិញគឺណៃបេតអេពេពេបាទអីដើរទៅផ្ទះបានបាញ់ហើយបាទគេចេញយកផុសផុសបាទឡតចេញជាឡតទី2បានទៅលើ SRG និយាយទៅថាយើងគួរតែម៉ែបេតកន្លែង តាមវាណាណាប៉ុន្តែមួយឡតនេះអាចមានការចេញលុយមកវិញច្រើននេះគ្នាបាទយ៉ាងណាប្រធានសទៅកាន់ចុងវគ្គដូចជាមិនអំណោយផលទៅលើអ្នកណាទេហ្វៃមកតែ clean មានជាមួយនឹងដៃវិញប៉ុន្តែ Freya ក៏ឈ្មោលដល់នេះគ្នាចំណា Freya Spylong ក៏អាចឈ្មោលបិទ damage clean បានរយៈពេលយូរនេះគ្នាលើការមានធីមរបស់ Felix ណាតើ clean ឡើង Freya កាប់មួយស្មើទៅលើសេកាយសេកាយវិញរបស់បងនេះគ្នា បាទ conceal មាននានសងអ្វីទេអត់តអស់ទេបាទដែលជាមាននានរបស់ Lord មាននាន enhance អូបាទនិយាយទៅមិញមានការរំខានមកពីយំនិយាយទៅយំធ្វើចឹងតាំងពីវគ្គទី1មកម្លេះដែលយើងបានឃើញហើយសង្ឃឹមថាកន្លែងក៏យើងមានការកត់ចំណាំអេ បាទអាយ៉ាបងវាយមិនបែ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 តានេះបាយ clean ឲ្យចាប់ការវាយទីវាយបើនេះវាយជាមួយនឹងសេកាយចាក់បងវាយជន់កខ្ញុំយកទៅលើគូតែនតែដល់ទីទីកាយដល់ថយតែជាមួយនឹងវត្តមានរបស់ខូអេលីខូអេលីដើម្បីគ្រប់គ្រងទេជាមួយនឹងក្រាមហ្វេលិកកាប់ដល់យកដល់3ទៅ3ប៉ុន្តែយើងមើលជាមួយនឹងអ៊ីនសិនដូនដើម្បីហ្វ្រីហ្វេលិកឈាមដល់ថយទៅជាមួយខូអេលីកាត់បាក់គេមួយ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 បាយដល់អ៊ីនសិនទេមួយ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  អូ my god 3ដង2សុខេបាទ3ដងទាំងពីរការតែមួយដងការដែរ បាទជាមួយ IT មានសិនទាំងអស់គ្នា បាទចតដល់មិញសារតែអ្នក front line ច្រើនពេកបាទដាញ់ផងយូសងផងអញ្ចឹងដល់ណាមួយដាច់ជាមួយនឹងគូសែនបាត់អីយ៉ាការយកពពបើនៅក្នុងរៀលកាមេរ៉ារបស់យើង រៀលកាមេរ៉ា មករៀលកាមេរ៉ាផងយកពពពីខាងខយលី បាទ បាទយើងត្រូវការគូជីមហ្វៃ យើងវាយអត់ដល់ជាមួយនឹងអឺ Innocent ជាមួយ team 6 team គាត់គាត់ចេញជាមួយនឹង Malefic កាន់ហើយណាបាទតែមេតានេះគេពាក់ Malefic កាន់ហ្នឹងគេពាក់ Malefic ចេញហើយចេញហើយចេញហើយចេញហ្វៃកាន់ហើយ Innocent ហើយអាការបើសិនជាគេចាំរឿងនៃការដូចដើម្បីការទិញតអាកាន់មួយទៀតដើម្បីច្បាស់ថាវាយអផុយមកពួកបែបបែបមានអីស៊ីបាទឥឡូវចាំមើលទៅជាងណានេះគ្នាលីងអស់ផ្ទះទៅយក file lot file លឿនអែមទៅយក file lot file លឿនឆែកឲ្យឃើញ Golan មកគេឃើញដល់មកហើយឃើញយកមកឃើញយកមកឡើងផៃហើយ តែខយចុះទីដល់ខយលីខយលីទុកទុកទុកអ៊ីមីមួយពីរមកខយលីតុកដល់មួយពីរមើលជាមួយខយលីខយលីដល់ដល់ទៅខាងក្នុងចូលត្រេខយលីមកជាមួយនឹងខាងក្នុងជាមួយនឹងបេហ្វេលីកាប់អ្នកក្រោយទៅណាមកជាមួយនឹងតាបាត់មកជាមួយនឹងក្រៅអេណូតិនអេណូតិនបាត់មកជាមួយនឹងតាគ្នាអូយតែខាងមុខក៏មានការដកថយពីគូសែនេះខ្លួនដែរអូយតែខយលីដាច់គឺជារឿងដែលល្អនេះគ្នាបាទមួយមួយ បាទដូរសាមួយ Felix Felix ពាំងឲ្យ3នាក់ Innocent បាញ់ដាច់បាត់ហើយ បាទ Innocent នៅសល់ Flicker មួយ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 លើមានមាន5 3 4យូសងមីនី3 4យូសងមីនី ទី3យើងយកបានទី3យើងយកបាន មួយមួយក្រាមអត់តែកណ្ដាលនេះខ្លួនមានការដាស់កាប់នៅក្នុងរីត្រីដល់ថយវិញមួយដៃមួយស្គៀលមួយសាល់ពីរទៅពីគូតែខយលីខេខេទូតែយ៉ាងណាយកជាមួយនឹងស្កាយអូបាត់ដំជាមួយនឹងខយលីមួយនេះខាងក្រោយពេលនេះបែបែចូលទៅលើស្កាយអូយបែបែលឿនមែនតើបែបែជាមួយ the best បែបែ បាទអូខេដាច់2នាក់យើង3ស្មើ3ស្មើ4 3 4 3 4 3គូសានមានកតេលវិញ អេខ្សាច់ម៉ែគូសែនបាយលឿនលឿន មើលមើលសិនអត់អីគាត់នៅលេងបានបន្តបានទៀតឡតទៅបាន clear តែយើងយកបានតែ tier 3 midland តែប៉ុណ្ណោះវ៉ាវពេពេមិនល្អមែនในការចាប់បានជាមួយនឹង Skies មាញ់មិញគាត់ចូលជ្រៅពេកពី Coily ហើយការដាស់របស់គាត់លឿនពេកអញ្ចឹងការដាស់ហ្នឹងវាលឿនទៅអាដាស់ទី2ហ្នឹងវាចុះចោះយ៉ាងអត់អត់អត់ជាប់នឹងដែរហើយ skill cool down ទៀតបានអីទេគាត់នៅមានឱកាសអឺគាត់ដោះไปជើងរបស់ចោលបាត់ហើយបាទមាន Sky Pistol អត់មាន Rose Gold ទេបាទហើយចាំលក់ដូរ item ពី Innocent Orange បានទៅយកបានពី Sky វិញដែរ Queen វិញពី Coily ដោយសារលក់ដូរជីវិតអាចនឹងមានកកតទៅមុខទៀតជាក់ស្ដែងអាចមានការផ្លាស់ប្ដូរ តែមើលធីមមិនមិនសោះដូចជួយធីមមិនអេតែភ្លេចបោកចូលតាហាំងផងយកយកជាមួយវិញក្រាមបងជាមួយក្រាមក្រាមដល់ទៅនេះគ្នាខាងក្នុងបែបែទីតែការលោតចាក់តែដល់ស៊ីស៊ីបានជាមួយតាមនេះគ្នាតែ Felix កាំងអ្នកក្រោយបានល្អនេះគ្នាមួយមួយតែមិនបង្ហាញ spell គេអត់ spell ច្រើនអត់ spell ច្រើននេះគ្នា គូសានលឿនណាសានលឿនណាតែមសា លឿនមែនតើមានអារម្មណ៍ថាសារ reaction គាត់ធ្វើឲ្យ SRG reaction អត់តុកទេណាតិចអត់តុកទេណាសារ team captain ណាបាទ team captain ក្រាជំអឺក្រាមជាមួយនឹងសារ បាទ20វិនាទីមុននឹងចេញ Lord លើកនេះ spell flicker របស់អូគេមាន flicker ទាំងអស់យើងអត់មាន flicker ទេ និយាយតែគេមាន spell ទាំងអស់យើងអត់ flick មកអត់ purify មួយ purify អាចពេញតន់ delay Lord យើងអាចពេញតន់ដោយសារគេអាចប៉ះ Lord បានទេដោយសារជាពេល hero clean ហើយ Lord នេះក៏ជា Lord ទី3ឈាមច្រើនបាទ18នាទីចូល Lord Evo ហើយ flick ហើយ purify ក៏ដល់តាម5ដូចគ្នាពជាពេលបន្តិចសិនមកឲ្យ quality អស់សិនណាលេងមួយស្មាចេះ quality quality អស់អស់ទៀតក៏បានដែរនេះវិញបាទតែអីកុំឲ្យ take this កុំឲ្យ take this មួយមួយបាទនៅវគ្គនេះវាយផ្អើប៉ារីហើយដាក់ Pro Esport ទៅក្រុមលោទៀតមាននឹង2-0ទេបាទពងវាយជះចាំតិច យើងខៃពេញតន់ទេយើងខៃពេញតន់ spell នឹងមានទាំងអស់គ្នាទាំង10នាក់ បាទមួយមួយវគ្គនេះក្រាមក៏ពជាពេលបានយូរដែរណាវគ្គនេះប៉ុន្តែ Felix ពជាពេលល្អមែនតើអត់មាន spell Felix ទេតែវាយអ្នក back line ល្អហ្មង Innocent វាយអត់ផុត Felix នោះទេល្អមែនតើបាទ Felix នៅក្នុងវគ្គនេះកាលណាមិនកៅយកជាមួយនឹងវត្តមានបលបដាបដាបែបបែចូលទៅការចាយឈាមនឹង spell ខណៈពេល Felix វាយនៅខាងមុខនេះខ្លួនដែរជាមួយនឹងគូសែនអាចឌូដើម្បីបានច្រើនដែរទេចូលទៅ3ដល់ចាំងដល់ទៅចាំងដល់ free ទៅ3អូចាប់បានពីខយអូមើលជីឆ្វាយឈប់ឈប់ឈប់បានបាយ យើងយកតែ Lord ទេ Lord Evo ណា Lord Evo spell នៅមានទាំងអស់បាទអត់ទៅវិនចិន60វិនាទី បាទ heal និង cool down ត្រឡប់មកវិញខាងគេមាន spell ទាំងអស់បាទក្រាមមានជាមួយនឹង Purify គេមាន purify ណាកាកា អូ Lord មានលឿនណា Lord មានលឿនណា Lord មានលឿ ការ ន បងមួយនេះបែបែបែលេងកាយបានកាកាគេមាន purify ទេបែបែសូនមក LT អាចវាយ team fight ឈ្នះហើយហើយក៏អាចទៅមកក្រៅវាយផ្ទះក្បត់ចោលបានគ្នាមួយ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  Felix យកជាមួយនឹងប៉ងមកក្រៅ Felix តាំងនេះក្បីកាប់ជាមួយនឹងក្រាមក្រាមបើកនេះកុំបើកនេះដកអាប់កាប់ដកអាប់កាប់ចាយ Felix ឆក់ប្រែតក្រាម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 តាមដៃក្រាមបែបបែប Felix តាមក្រោយបែបជាមួយនឹងក្រាមដល់ជាមួយនឹងយកតាមជាមួយនឹងកាយបាត់បាត់កាយតែបាត់ពីរតនតែបាត់ពីរតនវិញនេះគ្នាមកជាមួយនឹងខយលីចូលដល់ចេញមកក្រៅតែ Innocent Innocent មួយមួយ Innocent Innocent តែគាត់កាយដល់ថយមិនសិននេះខ្លួនមានការដល់ថយកាប់តែជាមួយនឹងកយលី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 មួយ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 អីកយជាមួយនឹងជាមួយគេវ៉ាអោវាយទេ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 មួយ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 តឈ្នះតឈ្នះឈ្នះហើយ នេះ អូ នេះ យ តន់ទេ នេះតមួយចេញមកវិញនេះក្បាលទៅលើ Pro Esport ទីបំផុតកម្ពុជា Pro Esport